Bà số sẽ bỏ nó nhé, chúng chân đá. Xong xóa cũng một kênh YouTube channelរបស់ខ្ញុំ នៅក្នុងវីដេអូមេរៀនរបស់យើងថ្ងៃនេះគឺយើងនឹងសិក្សាកិរិយាសព្ទ have ហើយនិង have got have versus have got ខ្ញុំនឹងបង្ហាញដល់អ្នកគ្នាពីរបៀបប្រើពាក្យ have ហើយនិង have got នៅក្នុងប្រយោគស្របប្រយោគបដិសេធនិងប្រយោគសំណួរឥឡូវយើងចាប់ផ្ដើមជាមួយនឹងការប្រើប្រាស់ពាក្យ have ហើយនិង have got នៅក្នុងប្រយោគស្របឬយើងហៅថា positive អូខេប្រយោគ positive ពាក្យ have ហើយនិង have got មានន័យថាមានអូខេយើងបកថាមានអ្វីមួយអូខេ I have a car I have got a car I have a car ហើយនិង I have got a car មានន័យថាខ្ញុំមានឡានមួយគ្រឿងដូចគ្នាអូខេអត្ថន័យដូចគ្នាមកខាងក្រោម number 2 she has two children she has got two children okay she has two children ហើយនឹង she has got two children គឺមានន័យថានាងមានកូន2នាក់អូខេដូចគ្នាអូខេមកខាងក្រោមទី3នេះ they have $1 million they have got $1 million ពួកគេមានលុយ$1 លានអូខេចំណុចមួយទៀតតើតើទៅនឹង have ហើយនឹង have got គឺយើងប្រើជាមួយនឹង subject I subject you we ហើយនឹង they អូខេហើយ has ហើយនឹង has got has ហើយនឹង has got គឺយើងប្រើជាមួយនឹង she he it alright ឥឡូវយើងទៅខ្ញុំផ្លេច full stop សញ្ញាខណ្ឌហើយនេះរួចហើយ alright តោះឥឡូវយើងបន្តទៅមើល short form វិញម្ដង short form ទម្រង់កាត់របស់ have got ហើយនឹង has got right have got ហើយនឹង has got I've got we នេះគឺជា short form របស់ have right have យើងនិយាយថា I've got you've got we've got they've got she's got he's got ហើយចុងក្រោយហ្នឹងគឺ it's got alright okay I've got a car okay you've got a beautiful house we've got a lot of friends they've got two daughters okay they've got two daughters she's got beautiful eyes okay she's got beautiful eyes he's got $1 million right he's got $1 million it's got two windows all right my room has got two windows ឥឡូវយើងបន្តទៅការប្រើប្រាស់កិរិយាសព្ទ have ហើយនឹង have got នៅក្នុងប្រយោគ negative ប្រយោគបដិសេធប្រយោគបដិសេធរបស់ have គឺ do not have short form don't have does not have short form doesn't have អូខេហើយចំណែកឯ negative ប្រយោគបដិសេធរបស់ have got គឺមាន have not got okay have not got ឬក៏ short form haven't got okay haven't got has not got hasn't got okay hasn't got okay ឥឡូវយើងបំពេញប្រយោគទាំងនេះជាមួយនឹង negative របស់ have ហើយនឹង have got okay ទី1 number 1នេះ I
don't have right I haven't got I don't have a car I haven't got a car ខ្ញុំអត់មានឡាន okay number 2 she okay យើងនិយាយថា she doesn't have she hasn't got okay she doesn't have two children she hasn't got two children នាងអត់មានកូន2នាក់ទេ okay 3 they don't have they haven't got okay they don't have $1 million they haven't got $1 million ពួកគេមិនមានលុយ$1 លានទេ okay អញ្ចឹងdon't have ហើយនឹង haven't got យើងប្រើជាមួយនឹង subject I you we they ហើយ doesn't have ហើយនឹង hasn't got គឺយើងប្រើជាមួយនឹង subject he she it okay ឥឡូវយើងចប់ negative របស់ have ហើយនឹង have got ហើយឥឡូវយើងបន្តទៅ question វិញម្ដងប្រយោគសំណួរវិញម្ដងប្រយោគសំណួររបស់ have ហើយនឹង have got okay ឥឡូវយើងមកដល់ការប្រើប្រាស់កិរិយាសព្ទ have ហើយនឹង have got នៅក្នុងប្រយោគសំណួរ question នៅក្នុងប្រយោគសំណួររបស់ have ហើយនឹង have got សូមមើល rule របស់វាខាងនេះជាមួយនឹង have គឺយើងចាប់ផ្ដើមដោយ do ហើយនឹង does បន្ទាប់មកបូកជាមួយនឹង subject បូកជាមួយនឹងប្រធានហើយបូកជាមួយនឹងកិរិយាសព្ទ have right ហើយចំណែកឯ have got គឺយើងប្រើ have ឬក៏ has បន្ទាប់មកបូកជាមួយនឹង subject ហើយបូកជាមួយនឹង got okay ពេលណាគូប្រើ do ពេលណាគូប្រើ does គឺអាស្រ័យទៅលើ subject អាស្រ័យទៅលើប្រធាន okay ប្រសិនបើប្រធាន I you we they គឺយើងយក do ដើម្បីបង្កើត question he she it គឺយើងប្រើជាមួយនឹង does right ចំណែកឯ have ហើយនឹង has subject I you we they យើងប្រើ have subject he she it គឺយើងប្រើ has alright សូមមើលឧទាហរណ៍ខាងនេះឥឡូវអ្នកនរគ្នាសូមមើលឧទាហរណ៍ទី1 Do you have a car Have you got a car Do you have a car Have you got a car នៅដូចគ្នាអូខេតើអ្នកមានឡានមួយគ្រឿងដែរឬទេតើអ្នកមានឡានដែរឬទេអូខេ Do គាត់ថាខាងលើយើងប្រើជាមួយនឹងquestion របស់ have គឺយើងប្រើជាមួយនឹង do ដល់ពេល have got គឺយើងយក have មកដាក់នៅខាងមុខ subject បន្ទាប់មក got okay 2 Does she have 2 children Has she got 2 children okay Does she have 2 children Have she got 2 children ដូចគ្នា right តើគាត់មានកូន2នាក់មែនឬទេ okay Does subject have okay has subject she got 3 How many brothers and sisters do you have you got How many brothers and sisters do you have How many brothers and sisters have you got តើអ្នកមានបងប្អូនប្រុសស្រីប៉ុន្មាននាក់អូខេស៊ូមួយណាក៏បានដែរ right How many brothers and sisters do you have How many brothers and sisters have you got អូខេអ្វីដែលខុសគ្នាគឺយើងប្រើ do ជាមួយនឹងកិរិយាសព្ទ have ហើយយើងយក have មកដាក់នៅខាងមុខ subject អូខេជាមួយនឹង have got right អូខេអញ្ចឹងអូខេអ្នកនរគ្នាបានសិក្សាកិរិយាសព្ទ
have ហើយនឹង have got នៅក្នុងប្រយោគស្របប្រយោគបដិសេធហើយនិងប្រយោគសំណួរយើងបានបញ្ចប់ប្រយោគសំណួរទៅដល់នឹងការប្រើប្រាស់កិរិយាសព្ទ have ហើយនិង have got ដែលមានន័យថាមានអ្វីមួយអូខេចំណុចមួយដែលអ្នកនរគ្នាត្រូវដឹងដែរហ្នឹងគឺពាក្យ have got ជាទូទៅគឺប្រើនៅក្នុងBritish English អូខេចំណែកឯ have គឺប្រើច្រើននៅក្នុង American English អូខេ have got UK British English have US American English ភាសាអង់គ្លេសបែបអាមេរិកកាំងមេរៀនរបស់យើងគឺមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាវីដេអូមេរៀននេះគឺមានប្រយោជន៍ដល់ការសិក្សាភាសាអង់គ្លេសរបស់បងប្អូនទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមចុច like ហើយអ្នកទាំងអស់គ្នាអាច comment ខាងក្រោមដើម្បីអនុវត្តភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាឬក៏មានមតិយោបល់អីក៏អាច comment បានដែរហើយប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានចុច subscribe សូមចុច subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូពីខាង channel របស់ខ្ញុំអរគុណច្រើនសម្រាប់ការចូលរួមទស្សនានិងរៀនភាសាអង់គ្លេសជាមួយខ្ញុំជម្រាបលាជួបគ្នានៅវីដេអូមេរៀនក្រោយទៀតបាយបាយ